សួស្តីប្រិយមិត្តអ្នកស្ដាប់និងទស្សនាទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel ភ្លើងខ្មោចយប់នេះខ្ញុំនឹងនាំអារម្មណ៍អ្នកទាំងអស់គ្នាចូលទៅកាន់រឿងរ៉ាវមួយដែលទាក់ទងនឹងជំនឿបុរាណរបស់យើងជាពិសេសគឺការគោរពដូនតាតើអ្នកជឿទេថាវិញ្ញាណបុព្វបុរសពិតជាមានមែនតើអ្នកធ្លាប់គិតទេថាការបោះបង់ចោលកេរដំណែលអាចនឹងនាំមកនូវផលវិបាកដែលនឹកស្មានមិនដល់រឿងដែលខ្ញុំនឹងនិទានជូនអ្នកស្ដាប់នៅពេលនេះគឺជារឿងពិតមួយដែលបានកើតឡើងចំពោះគ្រួសារមួយដែលបានសម្រេចចិត្តលក់ផ្ទះដូនតាដើម្បីប្តូរទៅរស់នៅផ្ទះថ្មីស្រឡាងពួកគេជឿថានេះគឺជាការចាប់ផ្ដើមថ្មីមួយប៉ុន្តែការពិតទៅវាជាការចាប់ផ្ដើមនៃសុភមង្គលអាក្រក់មួយដែលបង្កើតឡើងដោយវិញ្ញាណបុព្វបុរសដែលមានអារម្មណ៍ថាត្រូវបានគេបោះបង់ចោលនិងទាមទារការគោរពផ្នែកទី1ការផ្លាស់ប្ដូរនិងសុភមង្គលបណ្ដោះអាសន្នកាលពីប៉ុន្មានឆ្នាំមុនមានគ្រួសារមួយរស់នៅយ៉ាងមានក្តីសុខតាមបែបសាមញ្ញនៅក្នុងផ្ទះឈើបុរាណមួយកន្លែងផ្ទះនោះមានអាយុកាលរាប់ចំនួនតាំងពីសម័យជីដូនជីតាធ្លាប់រស់នៅមកម្លេះលោកម៉ាការ៉ាជាឪពុកគ្រួសារនេះគាត់ជាមនុស្សឧស្សាហ៍ព្យាយាមរីឯភរិយារបស់គាត់អ្នកស្រីលៀកវិញជាស្រីមេផ្ទះល្អដែលតែងតែថែរក្សាកូននិងផ្ទះសម្បែងមិនឲ្យមានកន្លែងទាស់ភ្នែកឡើយពួកគេមានកូន2នាក់គឺតារាជាកូនប្រុសបងអាយុប្រហែល12ឆ្នាំនិងសុផាតជាកូនស្រីពៅអាយុប្រហែល6ឆ្នាំផ្ទះឈើបុរាណនោះវាមិនត្រឹមតែជាជម្រកប៉ុណ្ណោះទេតែវាជាបណ្ដាល័យនៃអនុស្សាវរីយ៍ជនជាងឈើចាស់ៗនីមួយៗបានស្រូបយកនៅរឿងរ៉ាវរបស់មនុស្សជាច្រើនជំនាន់ក្លិនឈើចាស់លាយឡំនឹងក្លិនធូបដែលតែងតែអុជរៀងរាល់ថ្ងៃសិលគឺជាក្លិនប្រចាំផ្ទះនោះដែលធ្វើឲ្យអ្នកស្រីលក្ខមានអារម្មណ៍កក់ក្ដៅនិងសុវត្ថិភាពជារៀងរាល់ថ្ងៃពួកគាត់តែងតែឃើញលោកយាយលោកតានៅក្នុងរូបថតខ្មៅសដែលព្យួរនៅចំកណ្ដាលផ្ទះវាជាទម្លាប់ទៅហើយដែលអ្នកស្រីលក្ខតែងតែអុជធូបសំពះគាត់រាល់ព្រឹករួចទៅផ្សារប៉ុន្តែសម្រាប់លោកម៉ាការ៉ាគាត់មានគំនិតខុសពីភរិយាគាត់ជាមនុស្សដែលមានគំនិតទំនើបនិយមគាត់មើលឃើញផ្ទះឈើចាក់នោះជាបន្ទុកច្រើនជាងទ្រព្យសម្បត្តិគាត់គិតថាផ្ទះចាក់ទ្រុឌទ្រាំទាមទារការថែរក្សាច្រើនមិនស្របតាមសម័យកាលហើយទីធ្លាធំទូលាយដែលនៅសេសសល់អាចយកទៅធ្វើអ្វីបានច្រើនជាងទុកឲ្យវាទំនេរចោលគាត់តែងតែរអ៊ូរតាមប្រាប់ភរិយាថាស្រីលក្ខខ្ញុំថាយើងលក់ផ្ទះនេះទៅចោះវាចាស់ពេកហើយជួសជុលក៏អស់លុយច្រើនហើយយើងក៏ចង់ឲ្យកូនបានរស់នៅផ្ទះថ្មីមានផាសុកភាពជាងនេះដែរបងផ្ទះនេះជាកេរដំណែលដូនតាយើងតាខ្ញុំមិនចង់លក់ទេកេរដំណែលស្អីបងកេរដំណែលពិតប្រាកដគឺយើងត្រូវថែរក្សាកូនយើងឲ្យបានល្អនិងផ្ដល់អនាគតដ៏ល្អដល់ពួកគេផ្ទះនេះវាគ្រាន់តែជាសំណង់មួយប៉ុណ្ណោះខ្ញុំរកបានផ្ទះថ្មីមួយកន្លែងក្បែរក្រុងនោះទំនើបមានម៉ាស៊ីនត្រជាក់កូនក៏ចូលចិត្តដែរអ្នកស្រីលក្ខមានការស្ទាក់ស្ទើរយ៉ាងខ្លាំងគាត់ស្រឡាញ់ផ្ទះនេះណាស់គាត់មានអារម្មណ៍ថាវិញ្ញាណបុព្វបុរសនៅតែស្ថិតនៅទីនេះថែរក្សាពួកគាត់ធ្លាប់បានឮម្ដាយរបស់គាត់និយាយថាមុននឹងចាកចេញពីផ្ទះចាស់ត្រូវតែធ្វើពិធីលាអ្នកតានិងដូនតាឲ្យបានត្រឹមត្រូវប៉ុន្តែលោកម៉ាការ៉ាជាមនុស្សមិនសូវជឿរឿងអបិយជំនឿទាំងនេះទេគាត់តែងតែនិយាយថាសម័យនេះហើយស្រីលក្ខជឿរឿងអីទៀតយើងគ្រាន់តែផ្លាស់ប្ដូរទីលំនៅប៉ុណ្ណោះតើទីផុសដោយសារតែការទទួលច្របក់ស្វាមីនិងការគិតដល់អនាគតកូនអ្នកស្រីលក្ខក៏សម្រេចចិត្តយល់ព្រមផ្ទះចាស់មួយនោះក៏ត្រូវបានលក់ដូរទៅក្នុងតម្លៃខ្ពស់មួយក្មេងៗទាំងពីរតារានិងសុផាតពួកគេមិនទាន់យល់ពីអត្ថន័យនៃកេរដំណែលនៅឡើយពួកគេគ្រាន់តែសប្បាយចិត្តនឹងគំនិតការបានរស់នៅក្នុងផ្ទះថ្មីដ៏ធំទូលាយនិងទំនើបប៉ុណ្ណោះពិធីលាញាក់តាឬពិធីសែនព្រេនដូនតាត្រូវបានគេផុងភ្លេចចោលមិនយូរប៉ុន្មានគ្រួសារលោកម៉ាការ៉ាក៏បានផ្លាស់ប្ដូរទៅនៅផ្ទះវីឡាថ្មីដ៏ស្កឹមស្កាយមួយកន្លែងផ្ទះនោះមានម៉ាស៊ីនត្រជាក់គ្រប់បន្ទប់ផ្ទះបាយទំនើបបន្ទប់ទឹកស្រស់ស្អាតហើយអ្វីៗហាក់ដូចជាល្អឥតខ្ចោះលោកម៉ាការ៉ានិងអ្នកស្រីលក្ខមានអារម្មណ៍ថាធូរស្រក់និងពេញចិត្តជាខ្លាំងកូនក៏សប្បាយចិត្តនឹងបន្ទប់គេងថ្មីរបស់ពួកគេដែលមានតែល្បែងក្មេងលេងទំនើបពួកគេគិតថានេះគឺជាការចាប់ផ្ដើមថ្មីមួយដែលពោរពេញដោយសុភមង្គលនិងភាពសម្បូរពួកគេមិនដឹងទេថាពួកគេបានបន្សល់ទុកអ្វីមួយដ៏សំខាន់នៅពីក្រោយហើយអ្វីមួយនោះកំពុងតែតាមមុខជាមួយពួកគេផ្នែកទី2ការរំខានដ៏ស្រទន់ចាប់ផ្ដើមពី3សប្តាហ៍ដំបូងក្នុងផ្ទះថ្មីអ្វីហាក់ដូចជាធម្មតាភាពសប្បាយរីករាយនិងភាពរំភើបរីករាយបានគ្រប់ដណ្ដប់លើគ្រួសារនេះប៉ុន្តែភាពស្ងាត់នោះមិនបានស្ថិតស្ថេរយូរអង្វែងឡើយបន្តិចម្ដងហេតុការណ៍ចម្លែកមួយចំនួនបានចាប់ផ្ដើមកើតឡើងដំបូងឡើយវាគ្រាន់តែជាការរំខានដ៏តូចតាចដែលអាចបកស្រាយថាជាការយល់ច្រឡំឬការស្រមៃប៉ុណ្ណោះ ធ
ទ្វារបន្ទប់ដែលបិទជិតតែងតែឮសំឡេងក្រហិតដូចជាមាននរណាម្នាក់កំពុងបើកវាយឺតហើយបិទវាវិញដោយខ្លួនឯងភ្លើងអំពូលភ្លើងក្នុងបន្ទប់ទទួលភ្ញៀវតែងតែភ្លឺផ្លេតមួយភ្លើតរួចក៏រលត់ទៅវិញហើយបើកវិញដោយខ្លួនឯងក្លិនឈើចាស់លាយឡំនឹងក្លិនធូបដែលធ្លាប់តែមានចំណតនៅក្នុងផ្ទះចាស់នោះឥឡូវបែរជាមាននៅក្នុងផ្ទះថ្មីដ៏ទំនើបនេះទៅវិញក្លិននោះវារសាត់ទៅរសាត់មកពេលខ្លះក៏បាត់ទៅវិញពេលខ្លះក៏លិតឡៅយ៉ាងច្បាស់តារាកូនប្រុសច្បឹងជាអ្នកដែលចាប់ផ្ដើមកត់សម្គាល់រឿងទាំងនេះមុនគេបង្អស់គាត់តែងតែត្អូញត្អែរប្រាប់ម្ដាយថាម៉ាក់កូនឮសំឡេងខ្សឹបនៅក្បែរបន្ទប់កូនយប់មិនដូចមានគេហៅឈ្មោះកូនអត់ទេកូនស្រមៃទេតារាទៅដេក Winter កូនចំណែកសុភ័ក្រកូនស្រីពើនាងក៏ចាប់ផ្ដើមមានអាកប្បកិរិយាចម្លែកផងដែរនាងតែងតែអង្គុយនិយាយតែម្នាក់ឯងក្នុងបន្ទប់ទទួលភ្ញៀវពេលខ្លះក៏សើចខ្ញឹកពេលខ្លះក៏ងក់ក្បាលដូចជាកំពុងនិយាយជាមួយនរណាម្នាក់ដែលមើលមិនឃើញលោកយាយកុំខឹងលោកតាអីកុំធ្វើបែបនេះអីសុខហែកកូននិយាយជាមួយអ្នកណាកូននិយាយជាមួយលោកយាយលោកតាម៉ាក់គាត់កំពុងឈរនៅទីនោះតើនាងចង្អុលទៅជ្រុងទទេមួយក្នុងបន្ទប់លោកម៉ាការ៉ានៅតែមិនជឿរឿងទាំងនេះគាត់តែងតែបដិសេធដោយនិយាយថាកូនស្រមៃឬមើលរឿងខ្មោចច្រើនពេកស្រីលែកកុំជឿកូនពេកពួកគេនៅតូចនៅឡាយស្រមៃច្រើនប៉ុន្តែការរំខានទាំងនោះក៏ចាប់ផ្ដើមវិវត្តទៅជាព្រឹត្តិការណ៍ជាក់ស្ដែងជាងមុនវត្ថុនៅក្នុងផ្ទះចាប់ផ្ដើមផ្លាស់ប្ដូរទីតាំងដោយខ្លួនឯងរូបថតគ្រួសារដែលព្យាត្រង់ល្អស្រាប់តែផ្អៀងទៅមុខខាងប្រដាប់ក្មេងលេងរបស់សុភ័ក្រដែលដាក់នៅលើធ្នើស្រាប់តែធ្លាក់ទៅលើឥដ្ឋនៅពេលដែលគ្មាននរណាម្នាក់នៅជិតវាថ្ងៃមួយអ្នកស្រីលែកបានបើកប្រអប់គ្រឿងអលង្ការរបស់គាត់ដើម្បីពាក់ទៅធ្វើការគាត់ដាក់គ្រឿងអលង្ការទាំងអស់បានយ៉ាងល្អិតល្អន់កាលពីយប់មិញប៉ុន្តែនៅពេលដែលគាត់បើកប្រអប់នោះស្រាប់តែឃើញខ្សែកមួយខ្សែដែលជាខ្សែករបស់ម្ដាយខ្មែរគាត់ដែលជាគេដំណើរតាំងពីយូរឡុងណាស់មកហើយត្រូវបានគេយកមកដាក់នៅពីលើគ្រឿងអលង្ការផ្សេងទៀតគាត់ភ្ញាក់ផ្អើលជាខ្លាំងព្រោះគាត់មិនដែលពាក់វាឡើយហើយក៏មិនដែលយកវាចេញពីថង់ផ្លាស្ទិកដែលរុំវាទុកនោះដែរតើនរណាជាអ្នកយកវាចេញតារាគាត់ក៏ចាប់ផ្ដើមមានបញ្ហាជាមួយនឹង tablet របស់គាត់ផងដែរពេលខ្លះ tablet នោះក៏បិទដោយខ្លួនឯងរួចក៏បើកវិញដោយបង្ហាញរូបថតចាស់រូបថតគ្រួសាររបស់លោកយាយលោកតាដែលធ្លាប់ថតនៅក្នុងផ្ទះចាស់រូបថតទាំងនោះគួរឲ្យព្រឺរំព្រោះវាហាក់ដូចជាសម្លឹងមកកាន់គាត់យ៉ាងត្រជាក់សុភ័ក្រនាងក៏ចាប់ផ្ដើមគូររូបចម្លែកនាងគូររូបមនុស្សចាស់ក្នុងឈុតសម្លៀកបំពាក់បុរាណដែលឈរអមដោយតារានិងនាងផ្ទាល់ហើយរូបមនុស្សចាស់ទាំងនោះមានទុកមុខស្រពោននិងកំពុងតែចង្អុលដៃមកកាន់ឪពុកម្ដាយរបស់នាងពេលនោះហើយដែលអ្នកស្រីលាក់ចាប់ផ្ដើមមានអារម្មណ៍ភ័យខ្លាចយ៉ាងពិតប្រាកដគាត់ចាប់ផ្ដើមគិតដល់រឿងដែលម្ដាយគាត់ធ្លាប់បាននិយាយរឿងពិធីលាអ្នកតានិងដូនតាតើអាចឬទេថារឿងទាំងនេះកំពុងតែកើតឡើងដោយសារតែពួកគេបានបោះបង់ដូនតាដោយគ្មានការគោរពផ្នែកទី3ការឡងបន្លាចកាន់តែខ្លាំងវត្ថុធម្មតាមានជីវិតភាពភ័យខ្លាចវារីករាលដាលនៅក្នុងផ្ទះនោះដូចជាជំងឺឆ្លងអ្វីដែលធ្លាប់តែជាការយល់ច្រឡំឬការស្រមៃឥឡូវនេះបានคล้ายទៅជាការពិតដ៏គួរឲ្យរន្ធត់វិញ្ញាណពុពបុរសពួកគេមិនបានចាកចេញពីគ្រួសារនោះទេពួកគេបានតាមមកដល់ផ្ទះថ្មីហើយចាប់ផ្ដើមទាមទារការគោរពរបស់ពួកគេតាមរយៈវត្ថុធម្មតាដែលមាននៅក្នុងផ្ទះបាយកម្លាំងដែលធ្លាប់តែជាទីឋានដ៏កក់ក្ដៅសម្រាប់អ្នកស្រីលាក់អំហូបឲ្យកូនឥឡូវនេះបានคล้ายទៅជាកន្លែងដែលគួរឲ្យខ្លាចមិនពោលចានឆ្នាំងដែលទុកលើធ្នើស្រាប់តែឮសំឡេងទង្គិចគ្នាក្រេងដូចជាមាននរាម្នាក់កំពុងរៀបចំវាស្លាបព្រាសកាំបិតឬបំរាស់ពីកន្លែងរបស់វាហើយធ្លាក់ចុះទៅលើឥដ្ឋទាំងដែលគ្មាននរាម្នាក់នៅជិតវាក្លិនម្ហូបប្រពៃណីខ្មែរដូចជាសម្លខ្ទិឬកន្ត្រែបដែលជាក្លិនម្ហូបដែលជីដូនធ្លាប់ធ្វើបានរសាត់មកពីក្នុងផ្ទះបាយទោះបីជាគ្មាននរាម្នាក់កំពុងធ្វើម្ហូបក៏ដោយថ្ងៃមួយពេលដែលអ្នកស្រីលាក់កំពុងចិត្តបន្លែគាត់បានដាក់កាំបិតចោលមួយផ្លែតនៅលើតុពេលគាត់ងាកក្រោយទៅយកបន្លែមើលទៅវិញស្រាប់តែកាំបិតនោះរើខ្លួនបន្តិចទៅជិតដៃរបស់គាត់ដូចជាមាននរាម្នាក់កំពុងតែរុនវា
กอดพยักเชียครั้งรหดดอลบอบรรลายจอลหอยรถเจ้งปีพแทะบายขนมบรรทบตัวพเนียวก่อนไล่ได้ครูซาทลอบจูบจมขเนี่ยเมื่อตูระตัวอีเหล่านี้เวียปลายคลายเตอเจตีก่อนไล่ดอรุนทอดเตเลตูระตัวได้แต่งแต่ดักเนื้อก่อนไล่ดอดาลสลับตาบัดคล้วนหอยเตอหลัดล้างเนื้อขนมก่อนไล่จำลายแซงเปลคลาเนื้อขนมบองกุ้มเปลคลาเนื้อขนมบรรทุบเก้งเอาบาลกมาการาตูระตัวแต่งแต่เบิกโดยคลวนไอหอยบังไฮรูปเพียบปอสอปรือหรือเปลคลารูปเพียบเปรียวเปล่าในพจ้าจ้าหรือก็รูปทอดบุปผาเบรอได้เหล็กลางบัดรูปทอดบุปผาเบรอได้เนี่ยใส่และบานเปียวตรองในขนมพจ้าทำไมนู้ก็จับประดาวเมียนปัญหาเปลคลาเวียบานเรือคลุ่นบันเต็ดเปลคลาก็เถลียกจอมอกใบเชียบงนายใบโดยขมิ้นมูลหาดบรรตบเก๋งก้นไล่ได้กัวไตเชียตีสุวัตเพียบถ่ายจากสำหรับสำรักอีเหล่านี้ก็คลายไตเชียก้นไล่ได้ปัวไปโดยเพียบไผ่คลาดพรองได้พวยได้กรอบปีเลือคล้วนสลับใต้เตอบานเกตติ้งต้มแหละเตลืออัดเตียงได้ขมิ้นโดรามันหนักเนกบายสำเลงซับตายเล็กล่างเนกบายตะเชียบโดยจีเมียนโดรามันหนักกงปงนิใจเอาไว้ม้วยได้มันจะบาละศพเพียโกนใส่เปิงเนียงตายพญะปีดำเล็กเนื้อเปียกันดายบหอยย่มอย่างคลังมาลกใยลกตาคังกอดจองเอาเยิ้งตาพเตะจาเว้นเนียงตายนิใจแบบนี้เตียงตึกพเนกโยกบกเนื้อใส่และเพื่อเยี่ยมลวงล่มเนียงแต่คลวนกอดพตอลก่อกำปุงแต่ไพ่คลายผ่องได้โลกมาการากอดจับดามแรงเฮียนทั่วการเนืบเตะแต่เมื่อไอเตียดเฮยรอลเปได้กอดองกุยทั่วการหยบเจื้อกันดอระบาคอมพิวเตอร์แต่งแต่เรือทลวนโดยคลวนเองเปคละก็เบิดกรรมวิธีได้กอดกำปุงทั่วกอดจับดามมีนอารมณ์ท่าเมียนเนโนนามันเนกกำปุงสำลังมือกอดปีกรุบจรงในบรรทุกกอดบานดักกามราสวัสดิเพียบดาวใบจับรูปเพียบเตียงนุกปันไตเอาไว้ได้กอดเคินคือเมียนแต่เพียบงงงึดนังสระเมาเปรียวปร้าได้รสซัดเตอรสซัดหมอกกรูซาเตียงมูลจับดามเมียนเพียบตานตึงเพียบริกรีได้ถลับเมียนไอเลยนี้ตรือบานจุ่มนัวได้เพียบไผ่คลายหนึ่งก้าสองใสพวกเก๋จับดามนิยัยติดเตอหายสำลังเมือวัตถุครบย่างเนื้อครองเพื่อดอยก้าไผ่คลาดเพื่อทำไมเดาตุ่มเนิบได้พวกเกถลบเกิดทาจีก่อนลายทานซั่วไอเลยนี้บ้านคลายจีกกดอกกัวอ่อยไผ่คลาดมุยได้ชวบคุมคลวนพวกเก๋เนื้อคล่องเพียบไผ่รนทดได้เมื่อมันเคยวิญญาณบปบรอพวกเก๋มันบานไผลเตพวกเก๋เนื้อแต่เนื้อตีนี่หายพวกเก๋หนึ่งเถื่อไอกรุบย่างดำใบเตรียมเตียเนื้อเอาไว้ได้ชีระบอบพวกเก๋พนัยตีบวนการลองบรรลาดกั้นไต่คลังวัดโทธรรมดาเมียนชีวิตนึ่งพอลปะพอลพลายจัดพี่ไผ่คลาดเวียมันแมนกร้อนแต่ชีอารมณ์เตียเตเวียคลายชีแผนกมุ้ยในชีวิตประจำทนายระบอบพวกเกการูเนื้อกรอมสัมเปียดการในลองบรรลาดอึดฉุบฉอบานทรูเอากรัวสานี่เถลียกโจลตึกขนงพี่ไผ่สลอนสลอนึ่งออกสังคมโลกมาการาได้ทรอบแต่เจียมนุษย์นิยมเหตุพอลไอไหลนี้จะประดามมีนการเงื่อนเฉงานึ่งไผ่คลายโดยขเนียเนี่ยสไลเลียกสไตรเมพเตะได้ทรอบแต่รังมอมไอไหลนี้บ้านคลายเจียมนุษย์สรองากเจ็ดไผ่คลายกรุเปลให้จะประดามเงียกมอกรอกจุ่มเนื้ออัปยจุ่มเนื้อลางเวงดาราโกนปรอชบองไอเหล่านี้โกดแรงเมียนเพียบริกเรียโดยมูลเตียดให้ประดับขมายเลงได้กอดโจจัดบรรพอดคือลานบัญเชียตัวมุยสลับแต่จ้าประดามบากบอได้โคลนไอเนาแปะคนดาลยบกอดแต่งแต่เขินเวียบากเตอร์บากมอกเนาตามสาทมรูดกบบกจุนเชียงให้ชบเงียมตู้ระซาบระบอกกอดแต่งแต่เมียนกาหาวโจลปิเลตไดมันสควอลเปลกอดเลิกลื้อแต่สมเลงสันทึกสันทอบในสตาติกลายลมนังสมเลงจ้าดูจีสมเลงนิเย้ยขนมเพียสาโบราณได้มั่นจะบะหลัวกอดจับประดามเมียนสุเป็นอากระจีประชำขนมสุเป็นนุก็แต่งแต่เคยครวนไอเนื้อขนมพะเทจ้าได้หุมปอดดอยสระเมาขมาวเจียชรานหอยสระเมาแทงนุแต่งแต่จงเอาใดมอกรอกอดหอยบรรลือสำเลงอย่างกรุดเกลียดทาโกนบอบองเจ้าเยื่องโกนบอบองเก้ดำแนลเปี้ยวพยักปีเก้งกอดแต่งแต่แสกย่มแต่งเยอะโจครวนเนี่ยสไลแรกสไลเมพเตะไอเลยนี้กอดมันเฮี้ยนเธอเกกาพเตะแต่มันอยากแองเตียเตเปียวกอดเบาขาวอ้าวเปียวกอดดักขาวอ้าวกำลังกันตรอกสลับแต่ขาวอ้าวแต่งนุเตรบานกีบอดครวนแองหรือกอดเตรเกเตียงบอกเจนปีกันตรอกเตเลยอึดมาซินเดชาระบอกกอดได้เชเกดำนายปีมาได้ขแมกสลับแต่จับประดามเด้โดยครวนแองเปียวได้ขมิ้นโนนามันเนือกเนื้อกระบายเวียเปียวกอดเตอร์เมอร์กอดเคยมาซินเดนุกองปงเดนุบำนายกระนัดจ้ากระนัดเดเมอร์เตอร์ดูเจียกระนัดสำเลียบบ่มเปียโบราณกอดจับประดามเคยสระมอลขมาวขไมรสัดเตอร์รสัดมอกตามจนเจียงเตี้ยหอยเปลคละกอดหักดูจิตหรือสำเลียงเสบเซียวนึกกระบายตระเจาะกอดทาโกนผลิตเยืองหายหรือ
លោកម៉ាការ៉ាអ្នកដែលធ្លាប់តែមិនជឿរឿងអបិយជំនឿឥឡូវនេះគាត់ជាអ្នកដែលរងសម្ពាធខ្លាំងបំផុតកុំព្យូទ័រយួរដៃរបស់គាត់ដែលជាឧបករណ៍ដ៏សំខាន់សម្រាប់ការងារស្រាប់តែចាប់ផ្ដើមមានបញ្ហាធ្ងន់ធ្ងររាល់ឯកសារសំខាន់ខ្លះស្រាប់តែត្រូវបានបំផ្លាញរូបភាពរបស់ដូនតាគាត់ដែលគាត់ធ្លាប់តែមើលងាយស្រាប់តែលេចឡើងពេញផ្ទៃអេក្រង់កុំព្យូទ័ររបស់គាត់ហើយរូបភាពទាំងនោះហាក់ដូចជាមានទុកមុខកំហឹងនិងសម្លឹងមកកាន់គាត់យ៉ាងត្រចៀកកូនសៅឡានរបស់គាត់ដែលគាត់តែងតែដាក់នៅកន្លែងដដែលស្រាប់តែបាត់ខ្លួនហើយលេចឡើងវិញនៅលើតុផ្ទះបាយស្ថិតនៅក្បែរកូនសៅជ្រៃស៊ីមួយដែលមើលទៅដូចជាកូនសៅបន្ទប់ចាស់ពីផ្ទះដូនតានេះវាមិនមែនជារឿងចៃដន្យទៀតទេលោកម៉ាការ៉ាបានរអ៊ូរតាមតែម្នាក់ឯងទាំងទុកមុខស្លែកស្លាំងស្ថានភាពផ្លូវចិត្តរបស់គ្រួសារនេះបានធ្លាក់ចុះយ៉ាងខ្លាំងពួកគេមិនអាចគេងយល់ស្រួលបានឡើយពួកគេចាប់ផ្ដើមស្គមស្កាំងភ្នែករង្វង់ខ្មៅហើយតែងតែមានការភ័យខ្លាចសំឡេងបន្តិចបន្តួចក៏ធ្វើឲ្យពួកគេភ្ញាក់ផ្អើលផ្ទះថ្មីដ៏ទំនើបនេះឥឡូវនេះបានក្លាយជាកន្លែងដែលតូពេញដោយភាពភ័យខ្លាចនិងការឯកាគោពួកគេដឹងថាពួកគេមិនអាចបន្តរស់នៅបែបនេះទៀតបានទេពួកគេត្រូវតែរកដំណោះស្រាយមុនពេលដែលអ្វីអីគ្រប់យ៉ាងនឹងហួសពេលដូនតារបស់ពួកគេកំពុងតែទាមទារនៅអ្វីមួយហើយពួកគេត្រូវតែស្វែងយល់ថាតើវាជាអ្វីផ្នែកទី5ការប្រឈមមុខនឹងការលាតត្រដាងបន្ទាប់ពីឆ្លងកាត់ហេតុការណ៍ចម្លែកច្រើនដែលមិនអាចបកស្រាយដោយវិទ្យាសាស្ត្របានលោកម៉ាការ៉ានិងអ្នកស្រីលាក់បានដឹងថាពួកគេលែងអាចបន្តមិនអើពើនៅរឿងទាំងនេះទៀតបានហើយភាពភ័យខ្លាចបានជំរុញឲ្យពួកគេស្វែងរកជំនួយអ្នកស្រីលាក់បាននឹកឃើញដល់គ្រូអាចារ្យម្នាក់ដែលធ្លាប់ស្គាល់តាំងពីក្មេងនៅឯភូមិចាស់គ្រូអាចារ្យរូបនោះជាអ្នកចេះដឹងពាក្យប៉ុននឹងជំនឿបុរាណនិងពិធីសាសនាដោយមានការស្ទាក់ស្ទើរលោកម៉ាការ៉ាក៏សម្រេចចាត់បើកចិត្តជឿហើយយល់ព្រមតាមភរិយាពួកគេបានទៅសុំយោបល់ពីគ្រូអាចារ្យនោះលោកគ្រូខ្ញុំមិនដឹងថាត្រូវធ្វើយ៉ាងណាទេតាំងពីយើងលក់ផ្ទះចាស់ហើយផ្លាស់មកនៅផ្ទះថ្មីនេះគ្រួសារខ្ញុំបានជួបប្រទះរឿងចម្លែកច្រើនណាស់វិញ្ញាណបុព្វបុរសបានតាមមកឡងបន្លាយើងខ្ញុំភ័យខ្លាចណាស់អាត្មាបានដឹងរឿងនេះតាំងពីយូរហើយកូនវិញ្ញាណបុព្វបុរសគេមិនមែនជាខ្មោចព្រាយអសុរកាយនោះទេគេគឺជាអ្នកថែរក្សាជាអ្នកការពារកូនចៅប៉ុន្តែកាលណាយើងបោះបង់ចោលគេដំណែលជាពិសេសគឺផ្ទះសម្បែងដូនតាដែលជាទីឋានសម្រាប់ពួកគេស្នាក់នៅហើយថែមទាំងមិនបានធ្វើពិធីលាអ្នកតាឬសែនព្រានដូនតាឲ្យបានត្រឹមត្រូវផងនោះពួកគេនឹងមានអារម្មណ៍ឈឺចាប់មានអារម្មណ៍ថាត្រូវបានគេបោះបង់ចោលនិងមិនត្រូវបានគេគោរពគ្រូអាចារ្យបានបន្តពន្យល់ដោយទឹកមុខស្រពោនផ្ទះចាស់នោះវាមិនមែនគ្រាន់តែជាសំណង់មួយប៉ុណ្ណោះទេវាគឺជាចំណងទាក់ទងរវាងមនុស្សរស់នៅនិងវិញ្ញាណដូនតាដីនោះក៏មានអ្នកតាថែរក្សាផងដែរកាលណាពួកគាត់លក់វាចោលហើយមិនបានប្រាប់គេឲ្យបានត្រឹមគេនឹងតាមមកជាមួយពួកកូនគេមិនមែនចង់ធ្វើបាបទេគេគ្រាន់តែចង់ឲ្យពួកកូនដឹងថាគេនៅទីនេះគេនៅតែជាផ្នែកមួយនៃគ្រួសារហើយគេត្រូវការការគោរពលោកម៉ាការ៉ាបានស្ដាប់ដោយយកចិត្តទុកដាក់មុខរបស់គាត់ស្លេកស្លាំងអ្វីទាំងអស់ដែលបានកើតឡើងឥឡូវនេះហាក់ដូចជាមានន័យការដែលវត្ថុធម្មតាក្នុងផ្ទះឬបំរាស់ការដែលក្លិនធូបលេចឡើងការដែលកូនឃើញលោកយាយលោកតាទាំងអស់នេះគឺជាសារមួយពីដូនតាលោកគ្រូខ្ញុំពិតជាមានកំហុសធំណាស់ខ្ញុំមិនដែលជឿរឿងទាំងនេះទេខ្ញុំគិតថាវាគ្រាន់តែជាជំនឿហួសសម័យប៉ុណ្ណោះតើខ្ញុំគួរធ្វើយ៉ាងណាទើបអាចកែប្រែស្ថានភាពនេះបានដូនតាគេត្រូវការគោរពគេត្រូវការកន្លែងស្នាក់នៅទោះបីមិនមែនជាផ្ទះចាស់ក៏ដោយពួកកូនត្រូវតែធ្វើពិធីសែនព្រានសុំខមាទោសហើយអញ្ជើញពួកគាត់មកគង់នៅក្នុងផ្ទះថ្មីនេះឲ្យបានត្រឹមត្រូវក្រៅពីនោះពួកកូនក៏ត្រូវតែទៅផ្ទះចាស់វិញធ្វើពិធីលាអ្នកតានិងដូនតានៅទីនោះទោះបីជាផ្ទះនោះលែងជារបស់ពួកកូនក៏ដោយវាជាការបង្ហាញនូវការគោរពនិងការទទួលស្គាល់នូវវត្តមានរបស់ពួកគាត់គ្រូអាចារ្យបានណែនាំពីរបៀបធ្វើពិធីយ៉ាងលម្អិតលោកម៉ាការ៉ានិងអ្នកស្រីលាក់បានស្ដាប់ដោយការយកចិត្តទុកដាក់និងការភ័យខ្លាចពួកគេបានដឹងថាការធ្វេសប្រហែសនិងការមិនគោរពរបស់ពួកគាត់បាននាំមកនូវផលវិបាកដ៏ធ្ងន់ធ្ងរពួកគេបានសម្រេចចិត្តថាពួកគេនឹងធ្វើតាមការណែនាំរបស់គ្រូអាចារ្យគ្រប់យ៉ាងទោះបីជាត្រួយចំណាយអ្វីក៏ដោយនេះជាឱកាសតែមួយគត់របស់ពួកគេដើម្បីរំដោះខ្លួនចេញពីសុពិនអាក្រក់នេះហើយនាំមកនូវសេចក្តីសុខដល់គ្រួសារឡើងវិញប៉ុន្តែតើវានឹងយឺតពេលហើយឬនៅផ្នែកទី6ការសុំខមាទោសនិងដំណោះស្រាយ
បន្ទាប់ពីបានស្ដាប់ការពន្យល់របស់គ្រូអាចារ្យគ្រូសាលោកម៉ាការ៉ាបានត្រឡប់មកផ្ទះវិញដោយមានអារម្មណ៍ឡាយលំគ្នាភាពភ័យខ្លាចការយល់ដឹងនិងវិបដិសារីបានគ្របដណ្ដប់លើទឹកមុខរបស់ពួកគេដឹងថាពួកគេបានធ្វើខុសធ្ងន់ធ្ងរលោកម៉ាការ៉ាមិនបាននិយាយអីច្រើនទេគាត់អង្គុយស្ងៀមរាប់ម៉ោងហើយបានត្រឹមតែដកដង្ហើមធំអ្នកស្រីលៀកបានចាប់ផ្ដើមរៀបចំពិធីសែនព្រានភ្លាមពួកគេបានរៀបចំរានទេវតាថ្មីមួយនៅឆ្លងមួយនៃផ្ទះហើយបានទិញគ្រឿងរណ្ដាប់សែនព្រានជាច្រើនដូចជាបាយសីផ្កាភ្ញីទៀនធូបផ្លែឈើនំចំណីនិងម្ហូបអាហារប្រពៃណីខ្មែរដែលជីដូនធ្លាប់ចូលចាត់ខណៈពេលដែលអ្នកស្រីលះកំពុងរៀបចំគ្រឿងរណ្ដាប់ហេតុការចម្លៃភ្លាមក៏កើតឡើងជាថ្មីម្ដងទៀតលើកនេះកាន់តែខ្លាំងក្លាជាងមុនទៅទៀតពេលដែលគាត់កំពុងយកផ្កាមកដាក់លើរានទេវតាស្រាប់តែវត្ថុគ្រប់យ៉ាងនៅក្នុងផ្ទះស្រាប់តែចាប់ផ្ដើមរើបំរាក់ព្រមគ្នាចានឆ្នាំងនៅក្នុងផ្ទះបាយបានធ្លាក់បែកខ្ទេចខ្តាំអស់កញ្ចក់បង្អោបានញ័ររញ្ជួយយ៉ាងខ្លាំងដូចជានឹងបែកនៅពេលណាមួយទ្វារបានបិទបើកឡាន់ឮខ្ទើខ្ទារូបថតបុព្វបុរសនៅលើជញ្ជាំងបានធ្លាក់ចុះមកបែកជាបំណែកបែកតារានិងសុភ័ក្របានស្រែកយំយ៉ាងខ្លាំងហើយរត់ទៅអោបម្ដាយលោកម៉ាការ៉ាដែលកំពុងអង្គុយស្ងៀមស្រាប់តែឃើញស្រមោលខ្មោចជាច្រើនបានលេចឡើងពេញផ្ទះហើយស្រមោលទាំងនោះហាក់ដូចជាកំពុងតែសម្លឹងមកកាន់គាត់យ៉ាងកំហឹងជាមួយនឹងសំឡេងខ្សឹបជាច្រើនលាយលំគ្នាដែលធ្វើឲ្យគាត់ឈឺក្បែរវាលមុខភ្លាមនោះក្លិនធូបនិងក្លិនឈឺចាស់ក៏បានសាយភាយពេញផ្ទះយ៉ាងខ្លាំងរហូតដល់ថប់ដង្ហើមលោកម៉ាការ៉ាស្រាប់តែដួលសន្លប់បាត់ស្មារតីអ្នកស្រីលះទាំងភ័យខ្លាចបានព្យាយាមដាក់ស្វាមីរីឯកូនក៏នៅតែយំគាត់បានអ៊ុតធូបហើយលុតជង្គង់នៅមុខរានទេវតាទាំងទឹកភ្នែកជោកមុខលោកយាយលោកតាកូនសុំខមាទោសទាំងអស់គ្នាកូនពិតជាបានធ្វើខកធ្ងន់ធ្ងរណាស់យើងមិនបានគោរពមិនបានដឹងពីតម្លៃរបស់លោកយាយលោកតាសូមមេត្តាអភ័យទោសឲ្យយើងខ្ញុំផងសូមលោកយាយលោកតាមេត្តាមកគង់នៅក្នុងផ្ទះនេះជាមួយយើងខ្ញុំផងយើងខ្ញុំនឹងថែរក្សាលោកយាយលោកតាជានិច្ចបន្តិចម្ដងសំលេងបាយបោកក៏បានស្ងប់ស្ងាត់ទៅវិញស្រមោលខ្មៅបានរលាយបាត់អស់លោកម៉ាការ៉ាបានដឹមខ្លួនវិញហើយក្រោកឈរឡើងទាំងទឹកមុខស្លេកស្លាំងផ្ទះនោះហាក់ដូចជាស្ងប់ស្ងាត់ជាងមុនភាពភ័យខ្លាចមិនបានបាត់បង់ទាំងស្រុងនោះទេប៉ុន្តែវាបានคล้ายទៅជាអារម្មណ៍ស្ងប់ស្ងាត់ដូចជាមាននរណាម្នាក់កំពុងសម្លឹងមើលពួកគេដោយមិនមានកំហឹងទៀតឡើយគ្រួសារនេះបានរៀនមេរៀនដ៏មានតម្លៃមួយពួកគេបានធ្វើពិធីសែនព្រេនដូនតាជារៀងរាល់ថ្ងៃសិលពួកគេបានរៀបចំកន្លែងថ្វាយបង្គំដូនតាឲ្យបានត្រឹមត្រូវនៅក្នុងផ្ទះថ្មីលោកម៉ាការ៉ាខ្លួនឯងក៏បានទៅជួបម្ចាស់ផ្ទះចាស់ដើម្បីសូមអនុញ្ញាតឲ្យគាត់ធ្វើពិធីលាអ្នកតានិងដូនតានៅទីនោះឲ្យបានត្រឹមត្រូវផងដែរបន្ទាប់ពីពិធីទាំងនោះផ្ទះរបស់តួគេពិតជាមានសភាពស្ងប់ស្ងាត់ឡើងវិញហេតុការណ៍ចម្លែកក៏លែងកើតមានទៀតហើយក្លិនធូបនៅតែមាននៅក្នុងផ្ទះប៉ុន្តែឥឡូវនេះវាជាក្លិនដែលនាំមកនូវភាពកក់ក្ដៅនិងសេចក្តីសុខប៉ុន្តែតើនេះជាទីបញ្ចប់នៃរឿងរ៉ាវនេះមែនទេតើពួកគេពិតជាបានធ្វើសន្តិភាពជាមួយដូនតាហើយឬនៅឬក៏ពួកគេគ្រាន់តែបានរៀនពីរបៀបរស់នៅជាមួយវត្តមានដែលមើលមិនឃើញនេះដែលតែងតែរំលឹកពួកគេអំពីសារៈសំខាន់នៃការគោរពកេរដំណែលនិងជំនឿបុរាណជានិច្ចការគោរពដូនតាមិនមែនគ្រាន់តែជាជំនឿប៉ុណ្ណោះទេតែវាជាការចងចាំជាការភ្ជាប់ខ្លួនយើងទៅនឹងឫសគល់របស់យើងកាលណាយើងបោះបង់ចោលឫសគល់របស់យើងផលវិបាកអាចនឹងធ្ងន់ធ្ងរជាងអ្វីដែលយើងធ្លាប់គិតទៅទៀតតើអ្នកទាំងអស់គ្នាយល់យ៉ាងណាដែរចំពោះរឿងនេះតើអ្នកជឿថាវិញ្ញាណបព្វបុរសពិតជាអាចតាមមកទាមទារការគោរពពីយើងមែនទេសូមអរគុណសម្រាប់ការតាមដានទស្សនានិងស្ដាប់រឿងរ៉ាវដ៏គួរឲ្យព្រឺរោមនេះជាមួយ Channel ភ្លើងខ្មោចសូមប្រុងប្រយ័ត្នជានិច្ចចំពោះអ្វីដែលមើលមិនឃើញហើយសូមកុំភ្លេចគោរពនៅកេរដំណែលដែលដូនតាបានបន្សល់ទុកឲ្យយើងជួបគ្នានៅវីដេអូបន្ទាប់